មនុស្សយើងម្នាក់ត្រូវចាំទុកថាការសម្រេចចិត្តធ្វើអ្វីមួយផលដែលនឹងកើតប្រកបមកនឹងបានជាចតាកម្មគឺជាព្រហ្មលិខិតនៃជីវិតមនុស្សម្នាក់ខ្លួនយើងនឹងគឺជាអ្នកកំណត់ចតាកម្មជីវិតឲ្យខ្លួនយើងទាំងក្នុងបច្ចុប្បន្ននិងទៅខាងអនាគតនីតិរបស់ខ្លួនយើងដែលត្រូវធ្វើឲ្យខ្លួនឯងនេះតាមទ្រឹស្ដីនៃពុទ្ធសាសនាលោកហៅថាអត្តតហចរិយាប្រែថាការប្រព្រឹត្តប្រយោជន៍ឲ្យខ្លួនឯងក៏បានឬហៅថាការធ្វើនីតិរបស់ខ្លួនឲ្យបរិបូរណ៍ក៏បានវិធីដែលយើងអាចសម្គាល់មនុស្សក្នុងសង្គមបច្ចុប្បន្ននោះមាន4ប្រភេទគឺ1ពួកមនុស្សសាងប្រយោជន៍សុខឲ្យដល់ខ្លួនឯងនិងមិនសាងប្រយោជន៍សុខឲ្យដល់អ្នកដទៃនោះឡើយទី2ពួកមនុស្សដែលសាងប្រយោជន៍សុខឲ្យដល់អ្នកដទៃបុគ្គលដទៃតែមិនបានសាងប្រយោជន៍សុខឲ្យដល់ខ្លួនឯងនោះផងឡើយទី3ពួកមនុស្សដែលសាងប្រយោជន៍សុខឲ្យដល់ខ្លួនឯងផងនិងសាងប្រយោជន៍សុខឲ្យដល់អ្នកដទៃផងបានដល់អ្នកដែលមានទានសិលភាវនាប្រព្រឹត្តនៅសេចក្តីល្អទូទៅហើយទី4គឺពួកមនុស្សដែលមិនសាងប្រយោជន៍សុខឲ្យដល់ខ្លួនឯងផងនិងមិនសាងប្រយោជន៍សុខឲ្យដល់អ្នកដទៃនោះផងដែរ